ចាអញ្ចឹងបន្ទាប់ពីបងប្អូនបានស្គាល់ពីតម្រងមុខមនុស្សហើយអញ្ចឹងអ្នកគ្រូសូមបង្រៀនបងប្អូនអំពីរបៀបកោចិញ្ចើមចំណុចទី4ក្នុងពិធីក្នុងការកោចិញ្ចើមមនុស្សភាគច្រើនមានតម្រងមុខផ្សេងផ្សេងគ្នាដែលតម្រូវឲ្យយើងគូសចិញ្ចើមទៅតាមនោះផងដែរដូចបង្ហាញខាងក្រោមរៀងចិញ្ចើមរូបភាពចិញ្ចើមកោងចិញ្ចើមជ្រុងរៀងចិញ្ចើមដូចគ្នានេះរូបភាពចិញ្ចើមកាច់និងចិញ្ចើមត្រង់